Today, I want to preach a message called How Deep Will You Dig? ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីព្រះបន្ទូលមានចំណងជើងថាតើអ្នកនឹងជីកជម្រៅប៉ុណ្ណា? How deep will you dig? តើអ្នកនឹងជីកជម្រៅប៉ុណ្ណា? I want to go to the book of John chapter 4 verse 1 to 6. ខ្ញុំចង់ចូលទៅកាន់ព្រះគម្ពីរយូហានជំពូក4ខ4ដល់ខ6. And I want Sophie to read it in Khmer. ហើយខ្ញុំនឹងឲ្យ Sophie គាត់អានបទគម្ពីរជាភាសាខ្មែរអញ្ចឹងខ្ញុំអានពីខ1ទៅដើម្បីឲ្យយើងយល់អំពីប្រធានបទនេះនៅយូហានជំពូកទី4ខទី1ព្រះយេស៊ូវជ្រាបថាពួកខាងគណៈផារីស៊ីបានឮគេនិយាយថាព្រះអង្គមានសិស្សច្រើនជាងលោកយូហាននិងបានជ្រមុជទឹកឲ្យមនុស្សច្រើនជាងដែរតាមពិតព្រះយេស៊ូវពុំបានជ្រមុជទឹកឲ្យគេផ្ទាល់ព្រះអង្គឡើយគឺពួកសិស្សវិញទេដែលជាអ្នកជ្រមុជទឹកព្រះអង្គក៏យាងចាកចេញពីស្រុកយូដាត្រឡប់ទៅស្រុកកាលីលេវិញហើយត្រូវយាងកាត់តាមស្រុកសាម៉ារីព្រះអង្គបានយាងមកដល់ភូមិមួយរបស់ជនជាតិសាម៉ារីឈ្មោះថាភូមិស៊ូខានៅជិតចំការដែលលោកយ៉ាកុបបានចែកឲ្យលោកយូសែបជាកូននៅទីនោះមានអណ្ដូងទឹកមួយឈ្មោះថាអណ្ដូងលោកយ៉ាកុបព្រះយេស៊ូវអស់កម្លាំងក៏ក្នុងការធ្វើដំណើរគឺគង់នៅមាត់អណ្ដូងពេលនោះប្រហែលជាថ្ងៃត្រង់ The Bible says that Jacob's well was there right in John chapter 4ជាងព្រះគម្ពីរបានចែងថាមានអណ្ដូងទឹកលោកយ៉ាកុបនៅក្នុងជំពូកយ៉ូហានជំពូកទី4នេះ Just like Cambodia Israel was a place where people have agriculture they have livestock they move from place to place អញ្ចឹងនៅអ៊ីស្រាអែលដូចនៅប្រទេសកម្ពុជាដែរគឺជាប្រទេសដែលពឹងពាក់លើកសិកម្មអញ្ចឹងគេមានការបង្កបង្កើនផលគេមានការចិញ្ចឹមសត្វគេរើបម្លាស់ទីពីមួយកន្លែងទៅមួយកន្លែង People during the time of Jacob they were moved from place to place អញ្ចឹងក្នុងកំឡុងពេលលោកយ៉ាកុបនឹងអញ្ចឹងប្រជាជនគេរើបម្លាស់ទីពីកន្លែងមួយទៅកន្លែងមួយ So they moved the entire village no father mother children relatives people servants the animals the dogs the cats the horses everything they moved from this place to this place អញ្ចឹងនៅពេលដែលគេរើគឺគេរើរើមកភូមិទៅហ្មងគេរើមកក្រុមគ្រួសារពុកម្ដាយតាយាយបងប្អូនសត្វពាហនៈឆ្កែឆ្មាសេះអីហ្នឹងគឺគេរើទៅទាំងអស់ពីមួយទៅមួយ Sometimes they stay there for 6 months they stay there for a year ហើយជួនកាលគេនៅមួយកន្លែងគេនៅ6ខែជួនកាលគេនៅដល់មួយឆ្នាំនៅរើពីមួយកន្លែងទៅមួយកន្លែង And Jacob being the boss the big boss of the house the patriarch of the house he will have to construct a well to dig water to dig អញ្ចឹងដោយសារលោកយ៉ាកុបគឺជាមេគ្រួសារអញ្ចឹងគាត់ត្រូវធ្វើកិច្ចការងារដើម្បីសម្រាប់ក្រុមគ្រួសារអញ្ចឹងគាត់ក៏ជីកអណ្ដូងសម្រាប់ក្រុមគ្រួសារឲ្យបានទឹកប្រើប្រាស់ The Bible says that Jacob's well was there អញ្ចឹងនៅក្នុងព្រះគម្ពីរបានចែងថានៅទីនោះមានអណ្ដូងទឹកលោកយ៉ាកុប I want you to know that Jacob from the time of Jacob to the time of Jesus approximately it is about 2000 years ខ្ញុំចង់លោកអរលោកដឹងថាចាប់ពីពេលដែលលោកយ៉ាកុបរដូវកាលគាត់ដែលមានជីវិតរហូតដល់កាលដែលព្រះយេស៊ូវគង់លើផែនដីមានរយៈពេលខ្ទង់ប្រហែលជា2000ឆ្នាំ This well lasted 2000 years អញ្ចឹងអណ្ដូងទឹកដែលលោកយ៉ាកុបបានជីកនោះមានអាយុកាលមកដល់ព្រះយេស៊ូវប្រហែលជា2000ឆ្នាំ You know if I have to build the well maybe I will do a quick job លោកអរបងបើសិនជាខ្ញុំជាអ្នកដែលជីកអណ្ដូងវិញខ្ញុំចង់ធ្វើឲ្យលឿនTake a little bit, make sure it's enough water to survive 6 months, I'll cover it up and move on. អញ្ចឹងខ្ញុំគាត់ជីកឲ្យមានទឹកមកគ្រប់គ្រាន់ទៅអាចប្រើប្រាស់បាន6ខែខ្ញុំហឺទីតាំងទៀតណា Sometimes I think by doing this it's just for convenience
not doing a good job, just convenient, just dig a well, enough is enough. អញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាគាត់ជីកមកស្រួលខ្លួនទៅបានបាច់ជីកឲ្យជ្រៅពេកទេគាត់ជីកមកប្រើប្រាស់គ្រប់គ្រាន់ស្រួលខ្លួនទៅបានហើយគ្រប់មកគ្រប់ចប់ But it always puzzles me why would Jacob dig a well that lasts 2000 years. អញ្ចឹងរឿងនេះបានធ្វើឲ្យខ្ញុំឆ្ងល់ថាហេតុអីបានជាលោកយ៉ាកុបគាត់ជីកដងមួយរហូតដល់ប្រើបានរយៈពេល2000ឆ្នាំ The Bible says in John chapter 4 that Jesus came by the well being very tired as he had to go through to Samaria he came by the well and he rested next to the well អញ្ចឹងបទគម្ពីរបានប្រាប់យើងអំពីការធ្វើដំណើររបស់ព្រះយេស៊ូវដែលព្រះអង្គត្រូវយាងកាត់ស្រុកសាម៉ារីហើយព្រះអង្គអស់កម្លាំងហើយព្រះអង្គត្រូវគង់នៅក្បែរអណ្ដងទឹកនឹង Now if you were the one building the well and you knew that Jesus was going to come by and sit at the well and rest អញ្ចឹងប្រសិនបើលោកអ្នកបងប្អូនជាម្នាក់ដែលត្រូវជីកអណ្ដងហើយអ្នកបងប្អូនដឹងថាថ្ងៃមួយព្រះយេស៊ូវជាព្រះអង្គម្ចាស់ព្រះអង្គនឹងយាងមកហើយគង់នៅក្បែរអណ្ដងទឹកយើងជីក How do you think you will build the well? ហើយតើអ្នកបងប្អូនគិតថាលោកអ្នកបងប្អូនត្រូវជីកអណ្ដងយ៉ាងម៉េច How do you think you will construct the well? តើអ្នកបងប្អូននឹងជីកអណ្ដងសាងសង់អណ្ដងនឹងរៀបចំអណ្ដងរបៀបម៉េច Now you are going to be recorded in the course of history as the one that built the well and Jesus came and sat at the well. ពីព្រោះអ្នកបងប្អូននឹងខ្លាចជាអ្នកដែលបង្កើតប្រវត្តិសាស្ត្រដោយសារតែព្រះយេស៊ូវបាននឹងយាងមកគេនឹងកត់ត្រាថាព្រះអង្គយាងមកអណ្ដងទឹករបស់លោកអ្នកបងប្អូន I don't know about you. ខ្ញុំមិនដឹងពីលោកអ្នកបងប្អូនទេ I don't know about you. ខ្ញុំមិនដឹងពីលោកអ្នកបងប្អូនទេ But I know what I will do if I will construct the well and I knew that Jesus was going to come by sit at my well and my name Ronald Seed will be recorded in the course of history in the Bible for generations and generations to come. ព្រោះតែបើខ្ញុំវិញខ្ញុំដឹងច្បាស់ហ្មងថាបើខ្ញុំទៅជីកដងនៅពេលដែលដងនឹងទៅថ្ងៃក្រោយទៅព្រះយេស៊ូវព្រះអង្គយាងមកហើយគេនឹងកត់ត្រាឈ្មោះខ្ញុំដងរ៉ូណល់អញ្ចឹងខ្ញុំត្រូវដឹងថាត្រូវធ្វើអីដែលមានអាយុកាលរហូតពីឆ្នាំមួយទៅឆ្នាំមួយ Maybe I will pave the well with marble. ហើយប្រហែលខ្ញុំពេលខ្ញុំសង់ដងខ្ញុំត្រូវដាក់ថ្មក្រានីតថ្មម៉ាប់ Maybe I will put granite and make it very nice. ហើយចង់ដាក់ថ្មមានតម្លៃធ្វើម៉េចមកឲ្យវាស្អាត And maybe I will put on the a piece of metal a piece of a gold bar or gold something gold and put inscriptions there. ហើយប្រហែលជាខ្ញុំដាក់ផ្លាកដែកឬទូធ្វើពីមាសដាក់នៅមាត់ដងហ្នឹង Built and constructed by Ronald Seed. ត្រូវបានជីកត្រូវបានកសាងឡើងដោយ Ronald Seed.And maybe I'll put gold trimming, put, you know, gold bars, gold trimming, trim it properly. ហើយបើហើយជាខ្ញុំអាចដាក់ធ្វើសុំធ្វើជ្រីពីមាសព័ទ្ធជុំវិញដងនឹងក៏ថាបានដែរ I want to make sure that Jesus have a good seat. ហើយខ្ញុំត្រូវធ្វើម៉េចឲ្យប្រកាសថាពេលដែលព្រះយេស៊ូវយាងមកគង់នៅក្បែរដងនឹងគឺព្រះអង្គមានកន្លែងអង្គុយស្រួលបួលទៀត This is amazing. អស្ចារ្យហ៎ That's what I will do. ហើយនឹងគឺជាអ្វីដែលខ្ញុំនឹងធ្វើ Would you do the same? តើអ្នកបងធ្វើដូចគ្នាអត់I bet you there will be a lot of you that would do the same. ខ្ញុំជឿថាលោកអ្នកបងប្អូនច្រើននៅទីនេះប្រកាសជាធ្វើដូចខ្ញុំដែរ. If only you knew that Jesus was going to come by and sit at the well. បើសិនបងប្អូនដឹងប្រកាសថាព្រះយេស៊ូវព្រះអង្គនឹងយាងមកកាត់ដងទឹកហើយព្រះអង្គនឹងគង់នៅក្បែរដងទឹកនឹងលោកអ្នកបងប្អូនប្រកាសជាធ្វើដូចខ្ញុំដែរ. Now this well did not just last for 2000 years. តាមពិតដងនឹងមិនមានអាយុកាលប្រហែល2000ឆ្នាំនឹងទេ. In John chapter 4 verse 11 the Bible says that the well was very deep. នៅក្នុងយ៉ូហានជំពូកទី11បានចែងថាអណ្ដូងនឹងមានជម្រៅជ្រៅមែនទែន The well was very deep. អណ្ដូងនឹងមានជម្រៅជ្រៅមែនទែន Now how did I know that the well is very deep? ចឹងខ្ញុំដឹងមកថាអណ្ដូងនឹងជ្រៅ Because the woman when she met Jesus, she asked Jesus how do you because Jesus asked her for a drink. ពីព្រោះខ្ញុំដឹងតែសារតែនៅក្នុងបទគម្ពីរបានចែងថាស្ត្រីនឹងគាត់
បានសួរទៅព្រះយេស៊ូវពេលគាត់មកជួបព្រះយេស៊ូវថាតើលោកគ្រូធ្វើម៉េចបានដងទឹកដងនឹងប្រសាបាន The woman asked asked him sir if you don't have a bucket or you don't have a rope how are you going to drink water from this well ចឹងស្ត្រីបានសួរទៅព្រះយេស៊ូវថាលោកគ្រូបើលោកគ្រូអត់មានដងអត់មានប្រាប់ដួសទឹកឬក៏មានខ្សែយោងដួសទឹកទេតើធ្វើម៉េចលោកគ្រូបានទឹកហូបប្រសាបាន She said this well is very deep ហើយស្ត្រីគាត់បានប្រាប់ទៅព្រះយេស៊ូវថាលោកគ្រូអើយដងជ្រៅមែនទេ Now it is very hard work to dig so deep especially when there is no modern day technology to build the well ពីព្រោះថាបើដោយគ្មានបច្ចេកវិទ្យាដូចសម័យថ្ងៃទេការជីកដងជ្រៅជ្រៅនឹងគឺជាកិច្ចការដែលពិបាកមែនទេ Yeah in the picture here you see that there is some modern technology to be able to dig the well then you know excavate the soil and then just move take it off អញ្ចឹងបើក្នុងរូបនេះគឺយើងឃើញមានបច្ចេកវិទ្យាដែលជួយយើងអាចជីកជ្រៅចូលទៅក្នុងដីហើយជីកយកដីចេញមកដើម្បីយើងអាចធ្វើឲ្យឥណ្ឌូមានជ្រៅជ្រៅបាន What do you think you know if you don't have all this machinery you'll be taking a charcoal chop chop then put into the basket throw it'll take forever to build that well អញ្ចឹងបើសិនជាអត់មានឧបករណ៍បច្ចេកវិទ្យាអញ្ចឹងទេអញ្ចឹងអ្វីយើងធ្វើគឺយើងយកចបជីករបស់យើងយើងកាប់ជីកជីកជីកហើយយកដីដាក់ចូលបកីហើយយកបកីទៅបោះចេញទៅបានយើងបន្តជីកទៀតអញ្ចឹងលំបាកមែនទេ He's very good right គាត់ធ្វើបានល្អណាស់ Now in 1935 the archaeologists went to look at the well and measure the well អញ្ចឹងនៅឆ្នាំ1935អ្នកខាងភូគប្រសាសគាត់បានទៅស្រាវជ្រាវដងនោះគាត់បានធ្វើការវាស់វែងជម្រៅដងនោះ Jacob's well they measured and they found that Jacob's well was about 41 meters អញ្ចឹងគេបានរកឃើញថាដងទឹកលោកយ៉ាកុបមានជម្រៅ41ម៉ែត្រទៅក្រោមដី41 meters that's very deep ជីកទៅក្រោមដី41ម៉ែត្រចឹងជ្រៅមែនទេ This is so amazing គឺអស្ចារ្យមែនទេ Very very amazing គឺពិតជាអស្ចារ្យមែនទេ Now I'm going to shift my focus a little bit ខ្ញុំនឹងបដូរការជីករបស់ខ្ញុំបន្តិចនៅកន្លែងនេះ And I want to suggest I want to focus on digging into the lives of people around you អញ្ចឹងខ្ញុំនឹងបដូរពីការជីកដងទៅជាការជីកចូលទៅក្នុងជីវិតចូលទៅក្នុងដួងចិត្តរបស់មនុស្សនៅជុំវិញខ្លួនយើងម្ដង I want you to think about how you dig into people's lives ចឹងខ្ញុំចង់និយាយអំពីរបៀបដែលយើងនឹងជីកចូលទៅក្នុងជីវិតរបស់មនុស្សនៅជុំវិញយើង Hello Hello សួស្តី Okay bye bye I don't Bye okay That's all you know that's okay, all bye. I have about Hello ha bye ចឹងទេបាទ But you know it's so important to not just shake a hand ចឹងវាមានការសារៈសំខាន់មែនទែនជាជាងគ្រាន់តែយើងចាប់ដៃ But it's important to dig deep into his life his heart មានភាពចាំបាច់ដែលយើងត្រូវតែជីកបញ្ចូលបន្ថែមទៅក្នុងដួងចិត្តរបស់គាត់ That's so important. នេះគឺជាកិច្ចការដែលមានសារៈសំខាន់ And mentoring and discipling and digging to the lives of people take time, effort, money and takes a lot of courage and tenacity to continue. ការដែលយើងអាចផ្ដល់ការផ្ដល់ឱវាទការយើងអាចបង្រៀនការយើងអាចជួយឲ្យការបង្កើតសិស្សគឺជាកិច្ចការដែលលំបាកត្រូវការការចំណាយពេលត្រូវការការចំណាយធនធានថវិកាលក្ខណៈដើម្បីយើងអាចបង្កើតនៅអ្វីមួយជាផលប៉ះពាល់វិជ្ជមានសម្រាប់ជីវិតរបស់គេនៅពេលខាងមុខ No I want you to take a look at I want you to take a look at this next picture ខ្ញុំចង់ឲ្យអ្នកបងប្អូនមើលទៅរូបបន្ទាប់ 50% is not good enough 50%
មិនគ្រប់គ្រាន់ទេ Now the Bible says that in Revelations that you are, I would rather you be hot or cold នៅក្នុងព្រះគម្ពីរវិវរណៈចែងថាខ្ញុំប្រសើរជាងបើមិនក្តៅហើយក៏មិនត្រជាក់ And if you are lukewarm I will spew you out of my mouth ប្រសើរជាងដែលមិនត្រជាក់ហើយមិនក្តៅនោះប្រសើរជាងក្តៅឬត្រជាក់កុំឲ្យអូនអូន From 0 to 10 hot is 10 cold is 0 អញ្ចឹងពី0ពី1ពី0ដល់10 What is lukewarm អញ្ចឹង0ត្រជាក់10ក្តៅ5អញ្ចឹងអូនអូនម៉ាន5 Okay 5 So 5 is lukewarm អញ្ចឹង5គឺអូនអូន Now if you are 5 the Bible says that you God will spit you out with his mouth អញ្ចឹងក្នុងគម្ពីរបានចែងថាបើសិនជាយើង5អូនអូនព្រះអង្គនឹងខ្ជាក់យើងចេញពីin the modern school we say 0 to 10 5 is you are average អញ្ចឹងបើនៅក្នុងសម័យបច្ចុប្បន្នយើងនិយាយថាពី0ដល់10 5គឺមធ្យម You live a life that's just average ហើយបើយើងរស់ក្នុងជីវិតគ្រាន់តែជាមធ្យម average មធ្យម Okay you take a look at this a picture here សូមអ្នកបងមើលរូបនេះ The father and the son and the grandson មានឪពុកតោះមកក៏មានកូនហើយក៏មានកូនទៀតអញ្ចឹងចៅតាឪពុកចៅ So I'm a father I work very hard I'm very excellent I inspire my children I inspire my family អញ្ចឹងខ្ញុំជាឪពុកអញ្ចឹងខ្ញុំមានកូនខ្ញុំធ្វើការអស់ពីចិត្តពីកម្លាំងកាយចិត្តខ្ញុំកែខ្ញុំឆ្លាតខ្ញុំធ្វើមិនធ្វើឲ្យកូនខ្ញុំក្រុមគ្រួសារខ្ញុំមានជីវភាពល្អ And this is my son ហើយនេះគឺជាកូនខ្ញុំ And my son says to me អញ្ចឹងកូនខ្ញុំក៏និយាយមកកាន់ខ្ញុំជាឪពុកប៉ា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 I love you. កូនស្រឡាញ់ប៉ាមែនទេ? You are so inspiring. ប៉ាគឺជាគំរូដ៏ល្អមែនទេ? Papa, I just want to be like you. ប៉ាខ្ញុំចង់ដូចប៉ាអញ្ចឹង. When I grow up, I just want to give all of my life. អញ្ចឹងនៅពេលខ្ញុំធំឡើងខ្ញុំចង់ថ្វាយជីវិតរបស់ខ្ញុំទៅកាន់ព្រះជាម្ចាស់ដូចប៉ាធ្វើអញ្ចឹងដែរ. And then he says, "But Papa, I don't think I can reach your standard." ប៉ុន្តែប៉ាខ្ញុំគិតថាប្រហែលជាខ្ញុំធ្វើមិនដល់ប៉ាឯងមកទៅ But I only if I can be half as good as you. ប៉ុន្តែឲ្យតែបាន 50% ពាក់កណ្ដាលដូចប៉ាប៉ាបានហើយ So if it's half how many percent is it of me? អញ្ចឹងបើពាក់កណ្ដាលប្រហែលទៅ 50% right? 50% ត្រូវទេ? Yes. ត្រូវទេ? Wave your hand I cannot see you. ត្រូវទេ? Yeah. So 50%. អញ្ចឹង 50% ណា? So now he grew up, he get married, he's got his own children. អញ្ចឹងឥឡូវកូនខ្ញុំចាប់ដើមធំហើយក៏មានគ្រួសារក៏មានកូនគាត់តទៀត And then his son looks at him ហើយចឹងកូនរបស់គាត់មើលមកកាន់គាត់វិញ And his son say papa ហើយឥឡូវកូនគាត់មើលមកកាន់វិញ Papa I'm so inspired អូប៉ាប៉ាធ្វើឲ្យខ្ញុំមើល You are so good ជាគំរូល្អមែនទែន I respect you អូខ្ញុំគោរពប៉ាប៉ាខ្លាំងណា I just want to be like you ខ្ញុំចង់ដូចប៉ាប៉ាអញ្ចឹង But papa I cannot reach your standard ប៉ុន្តែប៉ាប៉ាខ្ញុំប្រហែលជាទៅមិនដល់ប៉ាប៉ាឯងមកទៅ And so I can be half as good as you អញ្ចឹងបើខ្ញុំគ្រាន់តែបានពាក់កណ្ដាលដូចប៉ាប៉ាបានទេ So now she is half as good as him, right? អញ្ចឹងបងស្រីគ្នាគាត់នឹងល្អស្មើនឹងខ្ញុំតែពាក់កណ្ដាលឯង So in relation to me, how many percent? ហើយបើគាត់ធៀបមួយខ្ញុំជាជីតាវិញប្រហែលភាគរយ How many percent? 25% 25% One more generation, one more son is 12.5% ហើយអញ្ចឹងជំនាន់បន្ទាប់កូនប្រុសបន្ទាប់ទៀតពាក់កណ្ដាលទៀតប្រហែល 12% កន្លះនឹងThe value decrease and decrease and decrease អញ្ចឹងតម្លៃចេះតែធាក់ថយទៅធាក់ថយទៅធាក់ថយទៅ Now if you look let's turn to the Bible and if you look at the Bible ឥឡូវបើយើងងាកមើលព្រះគម្ពីរវិញយើងអាននៅក្នុងព្រះគម្ពីរ A good example would be King David
ឧទាហរណ៍ល្អមួយដែលយើងអាចរៀនបានគឺអំពីស្ដេចដាវីត The Bible says that King David was a man after God's own heart អញ្ចឹងព្រះគម្ពីរបានចែងថាស្ដេចដាវីតគឺជាបុរសដែលគប់មហាតីព្រះអង្គមែនទែន Now he was so inspiring អញ្ចឹងគាត់គឺជាគំរូដ៏ល្អមួយ And then his son came to the throne ហើយអញ្ចឹងកូនគាត់ក៏ឡើងមកស្នងតំណែងជំនួសស្ដេចដាវីត David got old he passed away and then the son became the king អញ្ចឹងស្ដេចដាវីតគាត់ចាស់ទៅគាត់ក៏សកុតទៅអញ្ចឹងកូនព្រោះគាត់ក៏ឡើងមកស្នងតំណែងជំនួសគាត់ You know SolomonMaybe the father didn't train him properly. He got himself involved with a lot of women. អញ្ចឹងប្រហែលជាស្ដេចដាវីតមិនបានបដៅកូនឬក៏បង្រៀនកូនចិញ្ចឹមកូនបានល្អអញ្ចឹងដល់ពេលស្ដេចសាឡូមោនឡើងគ្រងរាជ្យស្ដេចសាឡូមោនធ្វើការងារមិនសូវល្អមួយគឺគាត់ពាក់ព័ន្ធមួយស្ត្រីស្រីជាច្រើន The Bible says that he worshiped God. ក្នុងគម្ពីរចែងថាស្ដេចសាឡូមោនគាត់ថ្វាយបង្គំព្រះជាម្ចាស់ He built a temple for the Lord.ហើយគាត់បានសាងសង់តំណាក់ព្រះវិហារសម្រាប់ព្រះជាម្ចាស់ But half of his time he took time to mess around with women ប៉ុន្តែពេលពាក់កណ្ដាលរបស់គាត់គាត់ទៅចំណាយពេលអត់ប្រយោជន៍មួយនឹងស្រីស្រីជាច្រើន And with all these women came a lot of gods from foreign countries ហើយដល់ពេលគាត់ចំណាយពេលមួយស្រីផ្សេងផ្សេងអញ្ចឹងមានព្រះដតេច្រើនទៀតចូលមកកាន់ជីវិតគាត់មកកាន់ប្រទេសអ៊ីស្រាអែល So a godly kingdom became a secular kingdom អញ្ចឹងរាជាណាចក្ររបស់ព្រះជាម្ចាស់ទៅជារាជាណាចក្រនៃផែនដីលោកីទៅវិញThat is Solomon. នោះគឺជាឧទាហរណ៍អំពីស្ដេចសាឡូមោន And Solomon became half as good as a father. អញ្ចឹងស្ដេចសាឡូមោនបានក្លាយទៅជាពាក់កណ្ដាលធៀបជាមួយនឹងឪពុកគាត់ស្ដេចដាវីត The Bible says a form of godliness but denying the power of God. គឺក្នុងគម្ពីរចែងថានេះគឺជាលំនាំជារូបភាពនៃព្រះជាម្ចាស់ប៉ុន្តែគេបានបដិសេធអំពីលក្ខណៈរបស់ព្រះជាម្ចាស់ And Solomon became old he passed away and his son became a king.អញ្ចឹងនៅពេលស្ដេចសាឡូមោនគាត់ចាស់ទៅហើយគាត់ក៏ស្លាប់បាត់ដែរទៅហើយកូនគាត់បន្តក៏ឡើងមកគ្រងស្នងតំណែងជំនួសគាត់ទៀត The secular kingdom from a godly kingdom to secular kingdom now become a heathenistic kingdom អញ្ចឹងពីរាជាណាចក្រដែលលោកតាមព្រះជាម្ចាស់ទៅជារាជាណាចក្របែបលោកីតបន្តទៀតទៅជារាជាណាចក្របែបអាក្រក់អាក្រី David did not have a lot of time to train Solomon អញ្ចឹងស្ដេចដាវីតអត់មានពេលបដោះបដាលណែនាំកូនគ្រប់គ្រាន់ទេស្ដេចសាឡូមោន Solomon have less time to train his son ហើយស្ដេចសាឡូមោនក៏អត់មានពេលគ្រប់គ្រាន់ទៅមើលចិញ្ចឹមបីបាយឬក៏បដោះបដាលកូនគាត់ទៀតដែរ And the kingdom became a godless kingdom a heathenistic kingdom អញ្ចឹងរាជាណាចក្រអ៊ីស្រាអែលខ្លាយជារាជាណាចក្រដែលកាន់តែអាក្រក់អាក្រិកចាក់ចិញ្ចឆ្ងាយពីព្រះជាម្ចាស់កាន់តែឆ្ងាយទៅឆ្ងាយJust this is a side note Solomon had 1000 women អញ្ចឹងគ្រាន់តែជាព័ត៌មានស្ដេចសាឡូមោនមានមហេសីមានស្រីស្នំនឹង1000នាក់ឯណោះ300 wives and 700 concubines ហើយមានប្រពន្ធមានមហេសី300ហើយមានស្រីស្នំ700 I think to myself if he go to one room one night every night he change woman ហើយបើខ្ញុំគិតថាបើស្ដេចសាឡូមោនទៅចំណាយពេលមួយស្រីស្នំមហេសីតាមមួយយប់ម្នាក់ After he finished all the 1000 women it would be 3.5 years លហូតដល់គាត់ទៅចំណាយពេលចប់ជាមួយនឹងស្ត្រីស្នំហើយនឹងមហេសីគាត់1000នាក់ត្រូវការពេល3ឆ្នាំកន្លះឯណោះ It just takes about 3 generations for the values to just go down to zero អញ្ចឹងយើងរៀនបានថាគុណតម្លៃនៃមនុស្សគ្រាន់តែចំណាយពេល3ជំនាន់និងទម្លាក់ពី10ចុះមកដល់0 There's a Chinese saying in Singapore we use it a lot that the wealth of a family do not just pass 3 generations អញ្ចឹងនៅក្នុងសុភាសិតចិនបាននិយាយអំពីខ្លឹមសារចែងថាទ្រព្យសម្បត្តិរបស់ក្រុមគ្រួសារមួយឆ្លងកាត់មិនដល់3ជំនាន់ទេអស់ហើយ A powerful church a church that is strong can also lose the value and the principles
of the word of God ដូចគ្នាដែរក្រុមជំនុំអាចនឹងបាត់បង់គុណតម្លៃនៅក្នុងតាមរបៀបដែលយើងគោរពបម្រើព្រះជាម្ចាស់តែបីចំនួនអាចបាត់អស់ហើយ If we are just half as obedient to the Bible អញ្ចឹងបើសិនជាយើងគ្រាន់តែគោរពកោតខ្លាចព្រះជាម្ចាស់ស្របតាមព្រះគម្ពីរតែពាក់កណ្ដាលមានបញ្ហា Never mind this one we can compromise a little bit អូអីទេឥឡូវយើងធ្វើតែបន្តិចទៅបានហើយបាច់បាច់ពេញក៏បានដែរ Never mind just 50% យើងចោះចូលតិចយើងកែកុនតិចទៅតែ 50% ក៏បានដែរអត់ធ្វើអញ្ចឹងមិនអីទេ Do you get the point លោកណាបងយល់ទេ Do you understand what I'm saying ព្រោះយល់ពីអ្វីខ្ញុំពងនិយាយទេ Next I want to share with you a little bit about myself អញ្ចឹងបន្តទៀតខ្ញុំនឹងចែករំលែកអំពីខ្លួនខ្ញុំម្ដង Very young in life I've developed this sense of excellence inside of me កាលពីខ្ញុំនៅក្មេងខ្ញុំបានបង្កើតនៅទម្លាប់មួយគោលចំហមួយគឺគោលចំហនៃភាពល្អឥតខ្ចោះ You know I was the top student in the school for 6 years ហើយខ្ញុំបានប្រឹងប្រែងធ្វើការនឹងរហូតដល់ធ្វើឲ្យខ្ញុំក្លាយជាសិស្សលេខ1ក្នុងរយៈពេល6ឆ្នាំជាប់ៗគ្នា In primary school I was top all the way to primary 6ជាងនៅបឋមសិក្សាខ្ញុំចូលលំដាប់លេខ1កំពូលតារាងរហូត6ឆ្នាំ I don't want to be number 2 I just want to be number 1ខ្ញុំអត់ចង់ក្លាយជាលេខ2ខ្ញុំចង់ក្លាយជាលេខ1Is that good? ល្អទេ Turn to your neighbor and say I want you to be number 1អញ្ចឹងងាកទៅអ្នកជិតខាងប្រាប់គេថាខ្ញុំចង់ឲ្យលោកអ្នកទីលេខ1ដែរ When I became when I joined the Singapore army ពេលខ្ញុំចូលទៅបម្រើទាហាននៅក្នុងកងទាហានរបស់សង្ហបុរី I was because of my medical condition I was sent to the clerical school the school ofmanpower training to become a clerk for the army អញ្ចឹងដែលសារតែខ្ញុំរៀនការខ្ញុំមិនសូវគាត់ប្រសើរអញ្ចឹងគេបញ្ជូនខ្ញុំទៅកន្លែងអ្នកជួយកងទ័ពដើម្បីធ្វើកិច្ចការងារអ្នកជួយវិញ No I have no idea what typing is I have no idea what is administration I don't know what is filing I don't know nothing អញ្ចឹងពេលហ្នឹងគេបញ្ជូនខ្ញុំទៅផ្នែករដ្ឋបាលអញ្ចឹងគេឲ្យខ្ញុំប្រើប្រាស់កុំព្យូទ័រដាក់រៀបចំឯកសារទុកដាក់អញ្ចឹងខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេអត់ដែលដឹងសោះហ្មងAll I had was a heart that is given to excellence and say I want to be the best. អញ្ចឹងអ្វីខ្ញុំមានគឺគាត់ដួងចិត្តខ្ញុំថាខ្ញុំត្រូវធ្វើអីក៏ដោយត្រូវធ្វើឲ្យបានល្អឥតខ្ចោះតែខ្ញុំត្រូវធ្វើឲ្យបាន. So I walked into the school. អញ្ចឹងខ្ញុំក៏ចូលទៅក្នុងសាលារៀនហ្នឹង. There was 180 of us. អញ្ចឹងមានចំនួនអ្នកចូលរួមប្រហែលជា180នាក់. I was asked to go to the typewriter. ហើយអញ្ចឹងគេឲ្យខ្ញុំចូលទៅធ្វើអ្នកវាយអត្ថបទ. You know the typewriter that goes like this tap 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 tap.អញ្ចឹងអាកាពីជំនាន់ហ្នឹងគឺអាម៉ាស៊ីនអង់គ្លេសណាអញ្ចឹងចុចពុកប៉ាក់ពុកប៉ាក់ពុកប៉ាក់ហ្នឹងទៅណោះពុកប៉ាក់ប៉ាក់ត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 ាក់អឺ that's right ណោះពុកប៉ាក់ពុកប៉ាក់អាយូមែនពុកប៉ាក់ប៉ាក់ឯងតាក់តាក់តាក់ and then ting remember the one អញ្ចឹងតាក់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 ហ្នឹង ting ចាំហ៎យកណាធ្លាប់ស្គាល់អង់គ្លេសទេ they call it the Olivetti typewriter Olivetti ហ្នឹងគេហៅថាជាអង់គ្លេសភាសាយើង How many of you know the Olivetti typewriter មានអ្នកស្គាល់អង់គ្លេសម៉ាអ្នកYes, we see a lot of what yeah. you know. Yeah. So it was very difficult to type on that typewriter. Very difficult. But young why nơi lơ a so nơi lơ អង់គ្លេសពិបាកមែនទែន. I walked into the school. ចឹងខ្ញុំក៏ចូលទៅក្នុងសាលា. I have no idea how to do the typewriter. ចឹងខ្ញុំមិនដឹងវាយអង់គ្លេសនឹងម៉េចទេ. So I look at the book, the Pittman's book of typing. ចឹងខ្ញុំក៏មើលសៀវភៅណែនាំពីរបៀបក្នុងការវាយអង់គ្លេស. And he says put your finger at ASDF colon semicolon no dk and so on យ៉ាងគេប្រាប់យើងពីរបៀបដាក់ដៃដាក់ដៃអសអេអសអេអសឌីអសហ្វអីចឹងទៅដាក់ធ្វើម៉េចឲ្យត្រូវតាមទម្រង់ក្តារចុចហ្នឹង It took me 12 weeks to learn the typewriter
ចឹងខ្ញុំត្រូវការចំណាយពេល12សប្តាហ៍ដើម្បីរៀនវាយម៉ាស៊ីនអង់គ្លេសលេខហ្នឹង In the end of 12 weeks អញ្ចឹងបន្ទាប់ពីខ្ញុំចប់12អាទិត្យហ្នឹង I was the fastest typist in the whole school អញ្ចឹងធ្វើឲ្យខ្ញុំខ្លាចជាអ្នកដែលវាយអង់គ្លេសលឿនជាងគេបំផុតនៅក្នុងសាលាហ្នឹង68 words per mistake per minute with no mistakes អញ្ចឹងខ្ញុំវាយបានលម្អឿនក្នុងម៉ោងនាទីខ្ញុំវាយបាន68ពាក្យអត់ខុសសោះ The instructor said Ronald your typing speed is faster than the stenographers in the bank ហើយគាត់ថាគ្រូគាត់ប្រាប់ថា Ronald ណាវាយលឿនជាងអ្នកវាយនៅក្នុងធនាគារទៀតហ៎I became the top student in the whole cohort of 180 students. អញ្ចឹងក្នុងចំណោមសិស្ស180នាក់ខ្ញុំខ្លាចជាអ្នកដែលឈរនៅកំពូលតារាងលើគេ Best trainee ជាអ្នកដែលកម្មសិក្សាដែលមានលទ្ធផលល្អប្រសើរជាងគេ Best administrator ហើយជាអ្នកដែលចាត់ចែងការងាររដ្ឋបាលបានល្អជាងគេ You know I have to iron my uniform ហើយកិច្ចពេលខ្លះខ្ញុំត្រូវអ៊ុតអាវរបស់ខ្ញុំ I was not requiredto iron the uniform ទូនទីខ្ញុំជាអ្នកជួយហ្នឹងគឺមិនត្រូវមិនបាច់អ៊ុតកាអាក៏បានដែរមិនអ៊ុតឯកស្ថានទេ You know can you imagine I put starch on my uniform អញ្ចឹងពេលខ្លះពេលរបៀបខ្ញុំធ្វើគឺខ្ញុំបាញ់ spray នៅលើកាអាដើម្បីខ្ញុំអ៊ុតកាអាហ្នឹងឲ្យទន់ My uniform will stand like this អញ្ចឹងអាខ្ញុំក៏នឹងមានរាងអញ្ចឹង And I walk around like this ហើយខ្ញុំដើរអញ្ចឹង Because I wanted to bebe excellent. ពីព្រោះដោយសារខ្ញុំចង់ល្អឥតខ្ចោះល្អមែនទែន I'm not required to polish my boots. ខ្ញុំអត់ចាំបាច់ឲ្យតម្រូវឲ្យខាត់បើជើងទេ But I polish my boots until I could take the boots and look at the boots and I can see my face. អញ្ចឹងដល់ពេលខ្ញុំចង់ល្អមែនទែនខ្ញុំត្រូវតែខាត់វាឲ្យលោងហើយយកមកមើលមុខអាចឆ្លុះខ្ចោះបាន Is that good? ល្អទេ Excellent spirit. នេះគឺជាគោលការណ៍នៃភាពល្អខ្ចោះ In my insurance company that I work for ខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនធានារ៉ូមួយ For many years I was a top insurance person អញ្ចឹងជាច្រើនឆ្នាំខ្ញុំគឺជាអ្នកដែលធ្វើការល្អគេល្អដាច់គេនៅលើកំពូលគេ And when I became a pastor ហើយក្រោយមកខ្ញុំក្លាយជាគ្រូគង្វាល I want to serve God full time ខ្ញុំចង់បម្រើព្រះអង្គពេញពេលI don't want to give God my second best. I want to give him everything that I have. អញ្ចឹងខ្ញុំអត់ចង់ថ្វាយទៅកាន់ព្រះអង្គកំពូលទី2ចង់ថ្វាយទៅព្រះអង្គកំពូលគេតែម្ដងឲ្យអស់ពីដួងចិត្តរបស់ខ្ញុំ From 0 to 10 I want to give him 10. អញ្ចឹងពី0ដល់10ខ្ញុំចង់ថ្វាយទៅកាន់ព្រះអង្គ10. So that my next generation, the people that I touch and the people I mentor will also give their life and give their best. ខ្ញុំធ្វើអញ្ចឹងបានដើម្បីឲ្យអ្នកដែលនៅជំនាន់បន្ទាប់ខ្ញុំដែលខ្ញុំផ្ដល់ប្រឹក្សាយោបល់ដែលខ្ញុំជួយគេឲ្យគេធំធាត់ឡើងជាមនុស្សជំនាន់ថ្មីហ្នឹងគេអាចថ្វាយទៅកាន់ព្រះអង្គល្អឥតខ្ចោះអញ្ចឹងដែរ Hallelujah Hallelujah What do we when we disciple others when we mentor other people តើយើងត្រូវធ្វើឲ្យខ្លះនៅពេលដែលយើងផ្ដល់ឱវាទដល់អ្នកដទៃផ្សេងទៀត We disciple and teach them values ពេលដែលយើងផ្ដល់ឱវាទឬយើងបង្រៀនសិស្សយើងត្រូវបង្រៀនអំពីគុណតម្លៃដល់គេI teach them what it means to be wise ខ្ញុំប្រាប់គេអំពីថាតើដើម្បីឲ្យខ្លាចជាមនុស្សដែលមានប្រាជ្ញាត្រូវធ្វើម៉េច I spent many years ខ្ញុំបានចំណាយពេលជាច្រើនឆ្នាំ with Sophie ជាមួយនឹង Sophie I spent time talking to him about values about principles ខ្ញុំបានចំណាយពេលនិយាយមួយគាត់អំពីគុណតម្លៃអំពីគោលការណ៍ក្នុងការរស់នៅក្នុងជីវិត about honesty អំពីភាពស្មោះត្រង់ a
about being hardworking អំពីរបៀបក្នុងការធ្វើការដោយឧស្សាហ៍ព្យាយាម I train him on skills ហើយខ្ញុំបានបង្វឹកបង្វើគាត់អំពីជំនាញផ្សេងៗ I tell him and I share with him how to treat his wife and how to love his children ហើយខ្ញុំបានបង្រៀនគាត់អំពីរបៀបក្នុងការដែលគាត់ប្រព្រឹត្តចំពោះប្រពន្ធគាត់របៀបម៉េចប្រព្រឹត្តចំពោះកូនគាត់របៀបម៉េច I want him to get the best out of my life ខ្ញុំចង់ឲ្យគាត់រៀនអ្វីដែលខ្ញុំមានទាំងអស់ដែលខ្ញុំមានឲ្យគាត់បានទទួលពីខ្ញុំទៅ Because I want him to look at my life and say daddy has given his best ពីពួកខ្ញុំចង់ឲ្យគាត់មើលមកកាន់ជីវិតខ្ញុំថាអូពុកប៉ាប៉ារ៉ូណាល់បានថ្វាយអ្វីទាំងអស់ទៅកាន់ព្រះជាម្ចាស់ I want him to become 100% or 110% of me ខ្ញុំចង់ឲ្យគាត់ទទួលយកពីខ្ញុំ 100% ឬក៏ 110% ក៏បានដែរBecause if his values and principles align with me, ប្រសិនជាគុណតម្លៃនិងគោលការណ៍របស់គាត់ស្របដូចខ្ញុំដែរ I know that these values the church will not go down the drain. អញ្ចឹងខ្ញុំដឹងច្បាស់ថាគុណតម្លៃនឹងជាមួយក្រុមគ្រួសារគាត់ជាមួយក្រុមជំនុំគាត់នឹងមិនធ្លាក់ចុះទៅក្រោមទេ I want to preserve the values of the church, the principles of the word of God. អញ្ចឹងខ្ញុំចង់ថែរក្សាឲ្យបាននៅគោលការណ៍ទាំងអស់នឹងនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងតទៅមុខទៀត You know like in the United States,How many were Americans here? នៅក្នុងសហរដ្ឋអាមេរិកលោកអ្នកបងប្អូនម្នាក់ជាជនជាតិអាមេរិកនៅទីនេះ The son calls the father by the name. អញ្ចឹងនៅក្នុងសហរដ្ឋអាមេរិកគឺកូនហៅឪពុកហៅឈ្មោះហ្មង And let's say my son calls me, "Hi Ronald." អញ្ចឹងឧទាហរណ៍ថាខ្ញុំឈ្មោះ Ronald កូនខ្ញុំហៅខ្ញុំ "Hey Ronald." In Asia here we say, "Hi daddy." ប៉ុន្តែនៅក្នុងអាស៊ីយើងអត់ហៅអញ្ចឹងយើងហៅឪពុក Because we want to inculcate respect.ពីព្រោះដែលសារតែជនជាតិអាស៊ីយើងចង់ផ្ដល់ការគោរពហ៎ And as they grow up they learn to respect elders អញ្ចឹងនៅពេលដែលគេធំធាត់ឡើងគេរៀនគោរពអ្នកចាស់ទុំ We want to preserve that អញ្ចឹងយើងចង់ថែរក្សាគុណតម្លៃហ្នឹង I teach children to call their parents and say no, don't do that ចឹងពេលខ្លះខ្ញុំបង្រៀនកូនក្មេងឲ្យចេះហៅឪពុកម្ដាយឲ្យបានត្រឹមត្រូវ And some of them look at me like who are youហើយក្មេងខ្លះមើលមកកាន់ខ្ញុំណែជាណាគេ You know I in the office building that I work ពេលខ្ញុំធ្វើការនៅក្នុងអគារកាយឡៃដែលខ្ញុំធ្វើការ I see paper on the floor tissue paper on the floor ខ្ញុំឃើញគេបោះចោលក្រដាសជូតមាត់នៅលើឥដ្ឋ I go and walk down and I just pick up the tissue paper ហើយចឹងពេលនេះខ្ញុំរើដើរទៅរើយកក្រដាសជូតមាត់ដែលគេបោះចោលហ្នឹង I go to the dustbin I throw inside ហើយចឹងយកទៅដាក់ចូលទៅក្នុងធុងសំរាម Somebody saw itមានអ្នកខ្លះគេឃើញខ្ញុំ I said why do you do that? អមមិនបានលោកឯងចាំបាច់ទៅធ្វើអញ្ចឹងទេ I said look this building belongs to us ខ្ញុំក៏ប្រាប់គេថាអាគារនឹងគឺជារបស់យើង This building I want to take ownership of what I have ខ្ញុំចង់ខ្លាយជាកម្មសិទ្ធិអាគារទាំងអស់នឹងខ្លាយជាកម្មសិទ្ធិរបស់ខ្ញុំ I want to be responsible for the place where I work I want it to be healthy I want it to be clean ដល់ពេលអញ្ចឹងខ្ញុំចង់មានការទទួលខុសត្រូវដើម្បីឲ្យកន្លែងយើងធ្វើការស្អាតមានអនាម័យមានផាសុកភាពYou know where if I walk and I see the church if I walk in and I see that the church has a carpet and the carpet is not proper no I will bend down I'll pull the carpet and I'll pull it straight and make it right ហើយបើខ្ញុំចូលទៅក្នុងក្រុមជំនុំហើយក្រុមជំនុំគេមានដាក់ក្រាលកំរាព្រំហើយបើកំរាព្រំវាវៀចអញ្ចឹងខ្ញុំត្រូវអោនទៅសេរីទៅមកកំរាព្រំត្រង់ Is that your responsibility នេះគឺជាទំនួលខុសត្រូវរបស់យើងត្រូវទេ Yes no it's not your responsibility តាមពិតមិនមែនជាទំនួលខុសត្រូវរបស់យើងទេ But we can inculcate the spirit of excellence inside of us ប៉ុន្តែយើងអាចបង្កើតឲ្យមាននៅគោលគំនិតឬក៏របៀបនៃការរស់នៅរបស់យើងឲ្យមាននៅ
របៀបល្អឥតខ្ចោះអញ្ចឹង You know these days children are young people នៅសប្តាហ៍ថ្ងៃនេះយើងមានក្មេងតូចៗនោះជំទង់ Young people when you text WhatsApp you know WhatsApp ហើយក្មេងជំទង់ទងគេផ្ញើសារ WhatsApp You text your friends យើងផ្ញើសារទៅមិត្តភ័ក្តិ You text your parents យើងផ្ញើសារទៅឪពុកម្ដាយ You text pastor somebody យើងផ្ញើសារទៅលោកគ្រូសាមណេរ You go hello យើងនិយាយថាសួស្តី You say hi យើងនិយាយថា hi You don't say hi, hello pastor somebody You don't pastor somebody You say hi យើងនិយាយថា hi No name យើងអត់មានដាក់ឈ្មោះទេ You don't even address him អត់បានបបញ្ជាក់ថាគាត់ជាគ្រូកងវិលផង Now the correct way should be hello good morning pastor somebody តែបើនិយាយត្រូវយើងត្រូវថាសួស្តីអរុនសួស្តីលោកគ្រូកងវិលសាមាឌី That is respect នេះគឺជាការផ្ដល់ការគោរពBut we have failed in our respect these days. ឥឡូវនេះចំនួននេះគឺយើងបានបាត់បង់នៅការសំដែងនៅការគោរពនឹង See the values and principles that we have in our generation will go down the drain and Singapore will become like the America of today. អញ្ចឹងគុណតម្លៃទាំងអស់នឹងវានឹងធ្លាក់ចុះទៅពីមួយពេលទៅមួយពេលពីមួយជំនាន់ទៅជំនាន់ដូចសិង្ហបុរីអាចនឹងក្លាយជាអាមេរិកនៅពេលខាងមុខAmerica is so messed up. គឺមានភាពរញ៉េរញ៉ៃបាត់បង់សន្តិភាពអស់ Freedom. ដោយសារតែសេរីភាព With freedom comes responsibility. ប៉ុន្តែត្រូវចាំថាសេរីភាពត្រូវមានមកជាមួយនៅការទទួលត្រូវ Learn to be responsible and learn to value what God has for us in the word of God. អញ្ចឹងយើងត្រូវរៀនទទួលខុសត្រូវរៀនទទួលអ្វីដែលព្រះជាម្ចាស់មានសម្រាប់យើងយើងត្រូវតែទទួលខុសត្រូវចំពោះអ្វីដែលព្រះអង្គបានផ្ទុកដាក់ដល់យើង Hallelujah. Hallelujah. In the many years that God has use me and my wife ក្នុងជាច្រើនឆ្នាំដែលព្រះជាម្ចាស់បានប្រើប្រាស់ខ្ញុំហើយនិងភរិយាខ្ញុំ we've had many people that God has given to us to disciple and to train អញ្ចឹងព្រះអង្គបានប្រទានឲ្យមានមនុស្សជាច្រើនចូលមកកាន់ជីវិតយើងដើម្បីយើងបង្រៀនឲ្យយើងបំពាក់អំពរគាត់ In the year 1968 when I first became a Christian អញ្ចឹងនៅឆ្នាំ1968ពេលខ្ញុំក្លាយជាគ្រីស្ទបរិស័ទដំបូង I was the navigators the people that taught me the bible said in order for you to grow you, as we teach you you must teach somebody else អញ្ចឹងគ្រូបង្រៀនព្រះគម្ពីរខ្ញុំបានប្រាប់ខ្ញុំថាការដែលខ្ញុំបង្រៀនការដែលយើងបង្រៀនដល់អ្នកឯងទាំងអស់គ្នាអញ្ចឹងអ្នកឯងទាំងអស់ត្រូវយកអ្វីដែលខ្ញុំបង្រៀនទៅបង្រៀនបន្តទៀត He said Ronald I want you to train this guy អញ្ចឹងគ្រូខ្ញុំប្រាប់ថា Ronald ឯងត្រូវទៅបង្រៀនយុវជនម្នាក់នេះខ្ញុំដាក់ការងារឲ្យឯងទៅបង្រៀនគេSo I met him and for about 2 years I sat at every week once I would sit down and talk to him and teach him the Bible. អញ្ចឹងខ្ញុំត្រូវការចំណាយពេល2ឆ្នាំជាមួយនឹងគាត់រៀងរាល់អាទិត្យខ្ញុំជួបគាត់ចំណាយពេលទុំមួយម៉ោងមួយគាត់ដើម្បីបរៀនព្រះបន្ទូលទៅកាន់គាត់. After teaching him the Bible I was very excited. I prepare, I teach him, I give him examples, I show him the word of God. អញ្ចឹងពេលនេះខ្ញុំមានអារម្មណ៍សំភើបសប្បាយមែនទែនក្នុងការធ្វើជាគ្រូគេបរៀនគេហើយរៀបចំព្រះបន្ទូលដើម្បីបង្រៀនដើម្បីជែកមួយនឹងអ្នកដែលខ្ញុំត្រូវបង្រៀនគេនោះ After 2 years I never saw him again អញ្ចឹងពេលដែលចប់2ឆ្នាំក៏ចប់ទៅក៏មិនដែលបានជួបគ្នាទៀតទេ We lost contact អញ្ចឹងយើងក៏ដាច់អ្នកនងគ្នា But about 2 years later about 14 years later 14អញ្ចឹងក្រោយមក14ឆ្នាំកន្លងផុតទៅ My nieces and nephew came back from church and say Uncle Ronald your name was mentioned at the pulpit សាតាក្មួយៗខ្ញុំគេមកជួបខ្ញុំនៅក្រុមជំនុំគេថាពូរ៉ូណុលនៅក្នុងជំនុំដែលខ្ញុំចូលរួមនោះឃើញគេដាក់ឈ្មោះពូរ៉ូណុលឯង The assistant pastor said none of you will know who Ronald Seed is
ហើយជំនួយការគ្រូវិលនៅក្នុងក្រុមជំនុំនឹងគេថាអ្នកទាំងអស់គ្នាប្រហែលជាមិនដែលស្គាល់ទេថាអ្នកណាគេគឺជារ៉ូណូស៊ីត He was the one who taught me the Bible គឺជាម្នាក់ដែលគាត់បានបង្រៀនព្រះបន្ទូលឲ្យខ្ញុំ He was the one who discipled me គាត់ជាអ្នកដែលបង្រៀនខ្ញុំមកខ្លះជាសិស្ស He inspired me to love the Bible គាត់បានធ្វើឲ្យខ្ញុំស្រឡាញ់ព្រះគម្ពីរ And you know he thought nobody knew but my wife's entire family was there ប៉ុន្តែបើខ្ញុំមិនដឹងក្រុមគ្រួសារខ្ញុំពុនខ្ញុំគឺអង្គុយនៅក្នុងកដាលវងមនុស្សនៅក្នុងក្រុមជំនុំហ្នឹង We met up very quickly and we were laughing away about the jokes you know ហើយចឹងពេលចាប់កម្មវិធីក្រុមជំនុំយើងក៏ជួបគ្នាចែកគ្នានឹងសើចក្អាកក្អាយបន្ទាប់ពីជួបគ្នាក្រោយដល់4ឆ្នាំកន្លងទៅ Later he went to a seminary in Dallas and became a doctor a professor a doctorate degree ក្នុងរយៈពេលដែលយើងបែកគ្នាហ្នឹងគាត់ក៏ចូលទៅរៀននៅសាលាកាពីខ្ល้ายទៅជាបណ្ឌិតខាងព្រះគម្ពីរ And he came back to Singapore and he pastors one of the largest church in Singapore ពេលគាត់រៀនចប់គាត់ក៏ត្រឡប់មកសិង្ហបុរីហើយគាត់ក៏ក្លាយជាគ្រូគង្វាលដែលដឹកនាំក្រុមជំនុំធំមែនតើនៅក្នុងព្រះសិង្ហបុរី One day he brought me to the pulpit behind the curtain ហើយពេលមានពេលមួយគាត់នាំខ្ញុំទៅកាន់ឆាកនៅក្រោយវាំងនន And I peeped through the what do you call it the curtain ហើយចឹងខ្ញុំក៏លួចមើលពីតាមប្រឡោះវាំងននAnd I saw, wow, so many people, about 2,000 of them. ហើយខ្ញុំមើលទៅឃើញមនុស្សប្រហែល2,000នាក់ច្រើនមែនទែន And I said to myself, who are these? ហើយខ្ញុំក៏និយាយមកកាន់ខ្លួនឯងថាតើពួកគាត់ជានរណាគេ And the guy said to me, ចឹងលោកគ្រូគាត់ក៏និយាយប្រាប់ខ្ញុំ He said, these are your grandchildren. គាត់ប្រាប់ថា Ronald, នេះគឺជាចៅរបស់អ្នក If I knew that he was going to be the senior pastor,of that church of 2000 people បើខ្ញុំបានដឹងកាលពីជាង14ឆ្នាំមុនថាគាត់នឹងក្លាយជាគ្រូគង្វាលរៀមច្បងរបស់ក្រុមជំនុំនៅមានសមាជិក2000នាក់នោះ maybe I pave his life with marble ចឹងប្រហែលខ្ញុំសង់គាត់ឡើងដាក់ថ្មម៉ាបនៅលើជីវិតគាត់ maybe I spend more time with him put trimming on the gold ហើយទៀតខ្ញុំត្រូវចំណាយពេលជាមួយគាត់ថែមទៀតដាក់ខ្សែរឹមពណ៌មាសនៅលើខ្លួនគាត់ maybe I put a gold plug there and says built and constructed by Ronald C. ហើយខ្ញុំត្រូវដាក់ផ្លាកមាសនៅលើម្ទូងគាត់ដាក់ថាកសាងឡើងសាងសង់ឡើងដោយ Ronald C. This is the well that I want to dig. នេះគឺជាអណ្ដូងដែលខ្ញុំចង់លើកបងប្អូនជីកសាងសង់ឡើង. This is about discipling and mentoring. នេះគឺជាអំពីការដែលបង្រៀនការដែលបង្កើតសិស្សការបង្កើតសាវក. This is about giving your best in digging a well that's 135 meters. នេះគឺជាអ្វីដែលខ្ញុំចង់បង្រៀនលើកបងប្អូនអំពីការដែលយើងធ្វើដែលអស់ពីចិត្តដើម្បីឲ្យយើងអាចសាងសង់ដងដែលមានអាយុកាលរាប់ពាន់ឆ្នាំ When you come to church ពេលដែលយើងមកក្រុមជំនុំ When you become a Christian ពេលយើងក្លាយជាគ្រីស្ទបរិស័ទ When you lead a cell group ពេលយើងដឹកនាំក្រុមតូច When you become a pastor ពេលយើងក្លាយជាគ្រូគង្វាល How much of your life will you give to Jesus តើយើងនឹងថ្វាយទៅកាន់ព្រះអង្គប៉ុណ្ណា Will you give him half តើយើងនឹងថ្វាយទៅកាន់ព្រះអង្គពាក់កណ្ដាល Or you give him a quarter យើងក៏យើងថ្វាយទៅកាន់ព្រះអង្គ 1/4 Or you give him your all ឬក៏យើងថ្វាយទៅកាន់ព្រះអង្គទាំងអស់ Today I want to challenge you ចឹងឯងខ្ញុំចង់ជួយលោកអង្គប្អូន to start to have a change of paradigm ឲ្យយើងដូរពីរបៀបនៃការគិតរបស់យើង And tell yourself I want to give God my very best ហើយនិយាយកាន់ខ្លួនឯងថាខ្ញុំចង់ថ្វាយទៅកាន់ព្រះអង្គដោយល្អឥតខ្ចោះដោយល្អប្រសើរបំផុត Your church will not just stay at like this 700 people or 1000 people ក្រុមជំនុំយើងនឹងមិននៅតែចំនួន700នាក់ឬក៏1000នាក់អញ្ចឹងទេThe inner top service will have to multiply 2 times. Pop, pop. អញ្ចឹងនៅ service ម៉ោង 8 នឹងត្រូវតែពហុគុណឡើង. The 11 o'clock service will have to multiply 5 times. ហើយនៅក្នុងក្រុមជំនុំវេនបន្ទាប់ទៀតនឹងត្រូវតែកើនឡើង 5 ដងទៀត.
it will outgrow very fast because everyone is giving 120, 150, 200%. ក្រុមជំនុំនឹងកាន់តែរីកចម្រើនខ្លាំងមែនទែនដោយសារតែគ្រប់គ្នាគឺថ្វាយទៅកាន់ព្រះអង្គអស់ពីចិត្ត 100% ឬក៏ 200% ក៏ថាបានដែរ Let me close with one story. ខ្ញុំសូមបញ្ចប់ជាមួយនឹងរឿងមួយ One day you know in the story of Arabian Nights the Arabian Nights two horsemen was riding in the dark going back to the castle ចឹងមានរឿងមួយស្ដីអំពីកងទ័ពប្រទេសអារ៉ាប់មានយប់មួយចឹងគេមានគេជិះសេះ two horsemen two just two going back to the castle អញ្ចឹងគេជិះមានទ័ពសេះពីរគេជិះសេះត្រឡប់ចូលទៅកាន់ប្រទេសគេវិញ then a big loud voice said stop I want you to dismount get down from your horse and pick up as many stones as possible អញ្ចឹងក៏មានសំឡេងពីលើមេឃមកខ្លាំងមែនទែនថាទាហានពីរនាក់ឈប់ហើយចុះពីសេះហើយទៅហើយកគ្រោះហើយបានច្រើនតាមតែអាចធ្វើទៅបាន The two horsemen was very tired so they reluctantly stopped their horse got down from their horse picked up one or two pebbles put in the bag and then they just went back to the castle ចឹងតែសារតែតបសេះហ្នឹងគាត់រៀងអស់កម្លាំងចឹងគាត់រៀងស្ទាក់ស្ទើរមិនចង់ចុះពីសេះតទៅគាត់ចុះទៅគាត់ទៅរើសយកគ្រោះតា2 3ដាក់ចូលក្នុងថង់គាត់ហើយជិះចូលទៅទៅទីនេះទៅ again បន្តមកសំឡេងមកម្ដងទៀត The voice said សំឡេងបាននិយាយថា For tomorrow you shall be both glad and sad ពីព្រោះថ្ងៃស្អែកអ្នកនឹងអាចសប្បាយចិត្តឬក៏អ្នកឯងនឹងកើតទុក្ខ The next morning when they got up from their sleep សេះតាស្អែកឡើងពេលងើបពីគេងឡើង They open up their bags គេក៏មើលក្នុងថង់របស់គេ And the stones has become diamonds សេះតាដុំគ្រោះនឹងថ្មគ្រោះនឹងខ្លាយទៅជាត្បូងពេជ្រ And they were so excited ពួកគេសប្បាយចិត្តមែនទែន They were so happy សប្បាយចិត្តមែនទែន And then they remembered the voice ហើយក៏នឹកចាំអំពីសម្លេងទី1ដែលបានប្រាប់ Tomorrow you shall be both glad and sad ថាស្អែកណែនឹងសប្បាយចិត្តហើយនឹងទុកសោក They were glad they took some គេសប្បាយចិត្តដែលគេបានយកបានថ្មគ្រោះដល់ដុំគ្រោះ2-3 But they were sad they did not take more គេអត់សប្បាយចិត្តគេខូចចិត្តដោយសារតែគេមិនបានយកបានច្រើន May God give you more សូមឲ្យព្រះអង្គប្រទានឲ្យលោកអ្នកបងប្អូនឲ្យបានច្រើន May God give you more people and more lives to dig សូមព្រះអង្គប្រទានពរឲ្យមានជីវិតដែលមកដល់លោកអ្នកបងប្អូនដល់លោកអ្នកបងប្អូនបន្តសាងសង់បន្តធ្វើការងារដើម្បីចម្រើនគេឡើង So that there will be a strong fellowship of believers ដើម្បីយើងមាននៅការជួបជុំជាក្រុមជំនុំពួកសាគមដែលជឿលើព្រះយេស៊ូវកាន់តែរឹងមាំហើយកាន់តែរឹងមាំហើយកាន់តែរឹងមាំ Totally given to God ថ្វាយទៅកាន់ព្រះអង្គទាំងស្រុង I hope I have inspired you ខ្ញុំសង្ឃឹមថាខ្ញុំលើកចិត្តបងប្អូនទាំងអស់គ្នា To love God with all of your heart ស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្ត Shall we stand សូមលោកអ្នកបងប្អូនកងងើបឈរឡើង Bow our heads in prayer as I ask for somebody to come អរគុណយើងនៅអធិដ្ឋានសូមលោកគ្រូសំឌី Thank you សូមអរគុណអរគុណច្រើនសម្រាប់ប្រសិរណលដែលនាំយើងលោកអ្នកបងប្អូនសូមលើកដៃឡើងទាំងអស់គ្នាលើកដៃឆ្លើយតបជាមួយព្រះបន្ទូលព្រះអង្គសូមអរលោកអ្នកបងប្អូនគិតឡើងវិញព្រះអង្គយើងចង់ថ្វាយអ្វីទាំងអស់ទៅកាន់ព្រះអង្គថ្វាយឲ្យអស់ហើយធ្វើឲ្យល្អបំផុតសម្រាប់ព្រះរាជរបស់ព្រះអង្គអាមែនសូមលើកដៃឡើងហើយឆ្លើយតបនឹងព្រះបន្ទូលព្រះអង្គហាឡេលូយ៉ាព្រះអង្គគុណអធិដ្ឋានអរព្រះគុណទ្រង់ព្រះអង្គសម្រាប់បងប្អូនទូបង្គំយើងខ្ញុំទាំងអស់គ្នានៅក្នុងបន្ទប់នេះព្រះអង្គហើយដែលយើងខ្ញុំដែលជាកូនរបស់ព្រះអង្គតែអរព្រះគុណព្រះអង្គដែលព្រះបន្ទូលបានរំលឹកដាស់តឿនយើងថាយើងនឹងថ្វាយទាំងអស់ទៅកាន់ព្រះអង្គតែម្ដងព្រះអង្គហើយយើងចង់ឲ្យបានប្រសើរបំផុតយើងធ្វើជាគំរូ
ូជាតំណាងសម្រាប់ព្រះអង្គនៅលើផែនដីនេះព្រះអង្គសូមព្រះអង្គដែលជាព្រះបានជួយយើងខ្ញុំទាំងអស់គ្នាឲ្យការគិតរបស់យើងខ្ញុំធ្វើអ្វីទាំងអស់ឲ្យប្រសើរនៅក្នុងព្រះរាជរបស់ព្រះអង្គនៅលើផែនដីនេះព្រះអង្គបេដាយើងអរព្រះគុណទ្រង់ដែលបងតែងតែរំលឹកដែលបងតែងតែដាស់តឿនយើងខ្ញុំថែមទៀតជារៀងរាល់ពេលវេលាហើយព្រះបន្ទូលថ្ងៃនេះដែលកសាងយើងឡើងព្រះអង្គអរព្រះគុណទ្រង់ព្រះអង្គគុណថ្វាយទៅកាន់ព្រះអង្គក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនិងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ